ណភាពសិក្សារបស់សិស្សានុសិស្សជារឿងចម្បងដែលសាលារៀន Campus តែងតែផ្ដោតសំខាន់នេះជាមូលហេតុនាំឲ្យសាលារៀន Campus សាខានរោត្តមបានរៀបចំកម្មវិធីជំនួបអ្នកអាណាព្យាបាលនិងលោកគ្រូអ្នកគ្រូនៅចុងបញ្ចប់នៃវគ្គសិក្សាទី3ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2022កន្លងទៅថ្មីនេះកម្មវិធីនេះធ្វើឡើងដើម្បីផ្ដល់ឱកាសដល់ភាគីអ្នកអាណាព្យាបាលនិងលោកគ្រូអ្នកគ្រូបានពិភាក្សាគ្នាលើលទ្ធផលសិក្សារបស់បងប្អូនសិស្សានុសិស្សកន្លងមកលោកស្រីសម្បូរច័ន្ទមិថុនាដែលជាអ្នកអាណាព្យាបាលសិស្សថ្នាក់មត្តេយ្យអង់គ្លេសនៃសាលារៀន Campus សាខានរោត្តមបានបង្ហាញអំពីចំណាប់អារម្មណ៍និងសំណូមពរដូចនេះថាសម្រាប់ថ្ងៃនេះបងមានអារម្មណ៍ថាបងរីករាយពីព្រោះសាលាបានផ្ដល់នូវភាពកក់ក្ដៅហើយនិងភាពស្និទ្ធស្នាលមួយរវាងអាណាព្យាបាលហើយនិងគ្រូអញ្ចឹងទៅធ្វើឲ្យបងបានដឹងថាតើការវិវត្តរបស់កូនបងហ្នឹងប្រែប្រួលទៅបែបម៉េចមិនត្រឹមតែលទ្ធផលនៃការសិក្សាតើវិធីសាស្ត្រក្នុងការរស់នៅរបស់គាត់ហើយនឹងសកម្មភាពផ្សេងៗរបស់គាត់បែបម៉េចនៅក្នុងថ្នាក់អញ្ចឹងបងរីករាយបងសំណូមពរឲ្យសង្ឃឹមថាសាលានឹងធ្វើវាជារៀងរាល់ឆ្នាំឲ្យបានទៀងទាត់ហើយល្អប្រសើរបែបហ្នឹងទៀតស្រដៀងនឹងការលើកឡើងខាងលើលោកស្រីស៊ីងសារីជាអ្នកអាណាព្យាបាលសិស្សថ្នាក់បឋមភាសាអង់គ្លេសពេញម៉ោងបានបង្ហាញចំណាប់អារម្មណ៍ដូចនេះថាការជួបជុំហ្នឹងល្អពួកអីផ្លាស់ប្ដូរយោបល់គ្នារវាងម៉ាក់ប៉ានិងអ្នកគ្រូលោកគ្រូអញ្ចឹងចាខ្ញុំមានចំណាប់អារម្មណ៍ថាល្អចាលើសពីនេះទៅទៀតលោកឆាតជាអ្នកអាណាព្យាបាលសិស្សថ្នាក់បឋមភាសាអង់គ្លេសពេញម៉ោងបានបញ្ជាក់ថា I believe it's important for teachers and parents to meet so they can discuss how the student is doing and you can raise concerns or issues at this time that you may have and you also get good feedback from the teacher as to how your student is doing, how your child is doing. លើសពីនេះទៅទៀតលោកឆាតជាអ្នកអាណាព្យាបាលសិស្សថ្នាក់បឋមភាសាអង់គ្លេសពេញម៉ោងបានបញ្ជាក់ថាកម្មវិធីនេះពិតជាផ្ដល់សារៈសំខាន់សម្រាប់អាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូក្នុងការតាមដាននិងពិភាក្សាអំពីការសិក្សារបស់សិស្សក្នុងរយៈពេលសិក្សាកន្លងមកលោកគ្រូអ្នកគ្រូតែងតែសង្កេតឃើញអំពីការលូតលាស់ទាំងផ្នែកកាយសម្បទានិងបញ្ញាស្មារតីរបស់បងប្អូនសិស្សានុសិស្សក្នុងនោះដែរលោកគ្រូកុងស៊ីណាជាគ្រូថ្នាក់អង់គ្លេសផ្នែកសិស្សធំបានបញ្យល់អំពីសារៈសំខាន់ទាក់ទងនឹងកម្មវិធីនេះថាសម្រាប់ខ្ញុំផ្ទាល់ក្នុងនាមខ្ញុំជាគ្រូបង្រៀនម្នាក់ផ្នែកសិស្សធំខ្ញុំយល់ឃើញថាកម្មវិធីថ្ងៃនេះគឺល្អហើយវាពិសេសមែនទែនសម្រាប់វិជាកាសមួយដែលលោកគ្រូអ្នកគ្រូទាំងអស់ក៏ដូចជាអាណាព្យាបាលរបស់សិស្សនីមួយៗបានជួបគ្នាដើម្បីពិភាក្សាទៅលើការសិក្សារបស់កូនគាត់អញ្ចឹងកម្មវិធីនេះគឺរៀបចំឡើងដើម្បីឲ្យលោកគ្រូអ្នកគ្រូគាត់មានឱកាសដើម្បីនិយាយពីចំណុចខ្វះខាតក៏ដូចជាចំណុចល្អរបស់សិស្សនីមួយៗបាទអ្នកគ្រូសុគន្ធនិកាជាគ្រូភាសាអង់គ្លេសផ្នែកសិស្សតូចបានបង្ហាញចំណាប់អារម្មណ៍យ៉ាងដូចនេះថាខ្ញុំយល់ថាកម្មវិធីនេះល្អដោយសារតែយើងជាឱកាសមួយសម្រាប់ដល់គ្រូបន្ទប់ថ្នាក់ក៏ដូចជាមេដាបេដាសិស្សហើយគាត់បានជួបពិភាក្សាគ្នាទាក់ទងជាមួយនឹងការសិក្សារបស់កូនគាត់ក៏ដូចជាចំណុចមួយចំនួនដែលពួកគាត់នឹងត្រូវជួយគ្នាក្នុងការជួយទៅដល់កូនគាត់ដើម្បីបង្កើននៅគុណភាពសិក្សារបស់កូនក្នុងនោះដែរលោកនាយកសាខានរោត្តមលោកព្រំពិទូបានលើកអំពីមូលហេតុក្នុងការប្រារព្ធកម្មវិធីនេះយ៉ាងដូចនេះថាសម្រាប់កម្មវិធីជំនួបអាណាព្យាបាលរវាងនឹងលោកគ្រូអ្នកគ្រូពិតជាមានសារៈសំខាន់មែនទែនសារៈសំខាន់ទី1គឺមានន័យថាអាចផ្ដល់ឱកាសក៏ដូចជាពេលវេលាសម្រាប់មេដាបេដាសិស្សបានជជែកពិភាក្សាជាមួយនឹងលោកគ្រូអ្នកគ្រូដើម្បីពិគ្រោះយោបល់អំពីការសិក្សារបស់បងប្អូនសិស្សានុសិស្សផ្ទាល់ឲ្យយល់ដឹងអំពីចំណុចល្អក៏ដូចជាចំណុចគួរប្រឹងបន្ថែមរបស់បងប្អូនហើយរឿងមួយទៀតនោះគឺអាចឲ្យអាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូហ្នឹងគឺគាត់បង្កើតទំនាក់ទំនងល្អជាមួយគ្នាដើម្បីងាយស្រួលក្នុងការទំនាក់ទំនងផ្ដល់ជាព័ត៌មានទៅដល់មេដាបេដាសិស្សក្នុងករណីដែលមានចំណុចក៏ដូចជាបញ្ហាមួយចំនួនដែលកើតឡើងហើយលើពីនេះផងដែរមានន័យថាកម្មវិធីនេះគឺអាចផ្ដល់ឱកាសឲ្យលោកគ្រូអ្នកគ្រូក៏ដូចជាមេដាបេដាសិស្សហ្នឹងគឺគាត់អាចដឹងជារួមថាតើកូនរបស់គាត់ឬក៏កូនរបស់ម៉ាក់ប៉ាហ្នឹងគាត់បានរីកចម្រើនកម្រិតណាហើយមានចំណុចអ្វីខ្លះដែលគួរតែ
ពង្រឹងបន្ថែមឬក៏គួរតែសហការរបៀបមិនខ្លះដើម្បីឲ្យការសិក្សាក៏ដូចជាការរៀនសូត្ររបស់បងប្អូននឹងទទួលបានភាពរីកចម្រើនជាងមុនអញ្ចឹងជាសង្ខេបមកវិញតកតងទៅនឹងកម្មវិធីជំនួបអាណាព្យាបាលនិងលោកគ្រូអ្នកគ្រូនឹងគឺពិតជាមានសារៈសំខាន់មែនទែនក្នុងគោលបំណងដើម្បីពង្រឹងសមត្ថភាពនៃការរៀនសូត្ររបស់បងប្អូនទាំងការវិវត្តនៃការរៀនក៏ដូចជាអេរយាប័តរបស់បងប្អូន ជាចុងក្រោយអ្នកគ្រូអ៊ឹងអែហួរជាគ្រូបង្រៀនភាសាខ្មែរបានបន្ថែមលើសពីនេះទៀតថាការធ្វើពិធីជំនួបអាណាព្យាបាលសិស្សនេះគួរតែធ្វើឲ្យបានជាប្រចាំដោយពាក្យដែលអ្នកគ្រូបានរៀបរាប់ខាងក្រោមថា ចាខ្ញុំគិតថាកម្មវិធីជំនួបអាណាព្យាបាលសិស្សជាមួយនឹងគ្រូនឹងគួរតែមានជាបន្តបន្ទាប់ចាដោយសារកុំឲ្យកូនគាត់ដាច់គ្នាដាច់រវាងគ្រូនិងឪពុកម្ដាយគាត់អញ្ចឹងជួយផ្ដល់ព័ត៌មានជួយទប់ស្កាត់ដើម្បីឲ្យការសិក្សាកូនគាត់រីកចម្រើនជានិរន្តរ៍អញ្ចឹងចាពេលដែលគាត់មានអីខុសឆ្គងគឺគ្រូនឹងឆាប់ជម្រាបទៅអាណាព្យាបាលឲ្យគាត់ដូចនិយាយមិញអញ្ចឹងឲ្យគាត់ជួយនៅផ្ទះហើយគ្រូជួយនៅសាលាចា៎ សាលារៀន Campus ជាសាលាចំណេះទូទៅភាសាខ្មែរនិងភាសាអង់គ្លេសគ្រប់កម្រិតដែលបានចូលលើកគុណតម្លៃធំៗ3មានគោល1គុណភាពគោល2គុណធម៌និងគោល3គុណតម្លៃជាខ្មែរសាលារៀននេះបានក្លាយជាសាលាឯកជនដ៏លេចធ្លោមួយដែលបានកសាងធនធានសិស្សានុសិស្សដ៏មានសក្តានុពលនិងប្រកបដោយគុណធម៌សម្រាប់បម្រើជាប្រយោជន៍ដល់សង្គមជាតិសាលារៀន Campus មានទីតាំងក្នុងរាជធានីភ្នំពេញដូចជាសាខានរោត្តមសាខាទួលសង្កែនិងសាខាពោធិ៍ចិនតុង